ឮសូរថាមានពីណារករឿងកូនយើងផងឯងចេញមុខមកពីណាគេ នោះម៉ាក់នោះម្នាក់ឈ្មោះស្បៃក្តៅប៉ វាថាឲ្យកូនឯងថាមិនខ្លះប្រាប់ម៉ាក់មើល ម្នាក់នឹងថាឲ្យកូនអត់ចេះមើលថែម្អែងទេថាម្អែងនឹងតាមពិតស្អាតទេតែអត់ចេះតែងខ្លួនផាត់ម្សៅកក់ដុំដុំ make up ខ្លាំងខ្លាំងដូចហ៊ី គេមិនថាឲ្យកូនឯងណាគេថាឲ្យម៉ាក់មើលអូនស្បៃក្តៅហៅប៉ាអូនឯងមកជួបយើងភ្លាមឲ្យឆាប់ អ្នកនាងហៅខ្ញុំមានការអីដែរ លោកឯងនឹងមិនមែនជាប៉ារបស់ស្បៃក្តៅអអោ ជុំយៈប៉ែនេះអីក៏សង្ហាម្លេះអូយអត់ទេអត់ទេមិនមែនជាពេលដែលលងស្នេហ៍ប្រុសហ៎ហោហឹងគេសិនក ូនលោកឯងឆ្លើយមានដឹងអត់មកប្រមាថរូបរាងរូបសម្ផស្សការ make up របស់ខ្ញុំនេះ កូនខ្ញុំមិននិយាយខុសណាមកខ្ញុំផ្ដាំឲ្យគេនិយាយអញ្ចឹង ដឹងថាយើងជាណាគេអត់យើងជាម៉ាហ្វៀប្រចាំស្រុកនេះអត់មានណាគេហ៊ានប៉ះយើងបានទេណា ចុះខ្ញុំមានប៉ះណាគ្រាន់តែនិយាយប្រាប់ចង់ណែនាំឲ្យស្អាតហ្នឹងណាជឿខ្ញុំមកថាខ្ញុំអាចណែនាំឲ្យអ្នកនាងស្អាតជាងនឹងទ្វេដងហ្មង អ្នកនាងអ្នកនាងម៉ាហ្វីមកខាងនេះបន្តិចខ្ញុំចង់ខ្សឹបឈឺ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  អឺយើងព្រមទៅក៏បានដែរតែប្រយ័ត្នតែអត់ដូចមាត់អានឹងអីគេចេះយកមកដាក់លើមុខយើងហ្នឹង ក្រមួនសម្អាត make up របស់ Moria អ្នកនាងជួយបៀកហើយញីលើមុខក្រមួននឹងជំរះបានស្អាតអីកុំទាន់អាប់ញាក់ខ្លួនឯងនៅមានវគ្គតទៀតមិនដែរអ្នកនាងជំរះបានល្អអត់អ្នកនាងនេះ spray បាញ់មុខ Moria spray ហ្នឹងមិនត្រឹមតែជាទឹកបាញ់មុខធម្មតាណាមានបន្ថែមជាតិសេរ៉ូមគុណនឹង2នៅក្នុងនឹងកាន់តែបាញ់កាន់តែគីឡូ BB cream Moria BB cream នេះមិនត្រឹមតែជួយបិទបាំងស្នាមលើមុខទេណាមាន SPF 50បូកហើយ PA បូកដល់ទៅ4លាបចូលមុខមុខឡើងភ្លឺស្អាតដល់លងនេះជា collagen cushion របស់ Moria អ្នកនឹងជួយតប់តិចៗនៅលើមុខទៅកាន់តែតប់កាន់តែគីឡូក្នុង cushion ហ្នឹងមានសារធាតុ collagen កុំឲ្យខូចស្បែកមុខទៀតណាបាញ់ spray ចុងក្រោយដើម្បីឲ្យម្សៅយើងជាប់បានយូររួចរាល់អ្នកនាងអាចបើកភ្នែកមើលបាន មួយមិននឹកស្មានថាម៉ូរីអាចធ្វើឲ្យមុខយើងរបៀបគីឡូគីឡូក្រេក្រេធម្មជាតិចឹងសោះ ម៉ូរីហ្នឹងទិញនៅណាបានចុះ នាងអាចតាក់ទងបានតាម page របស់ Moria ផ្ទាល់ឬក៏ទិញតាមតូបផ្សារតំណាងចែកចាយរបស់ Moria ក៏បានដែរ មិនដែរអ្នកនាងជឿជាក់លើសមត្ថភាពខ្ញុំនៅលួចមើលអ្នកនាងយូរហើយប៉ុន្តែមិនដែរហ៊ានចូលគៀកចិត្តខ្លាចមកពេកចង់សួរថារងថ្ងៃ single អត់ចោះ ស៊ីងតា single តាញ៉ែបាន100% មុននឹងខែងការទេឥឡូវក៏ slow មែន single តាញ៉ែបាន100%មិនចង់បានច្រឹកចឹងហ៎ OK យកឥឡូវ ប៉ែគួកូនដល់ពេលដែលកូនត្រូវដោះប្រាថ្នាដើម្បីឡើងឋានៈហើយសមាជិកគ្រួសារផ្សេងបានសម្រេចការដោះប្រាថ្នាចិត្តបានបុកលុយដូរភពហើយណា ចាម៉ាក់កូននឹងខិតខំប្រឹងប្រែងឲ្យខ្លួនឯងជាប់ចូលក្នុងឋានៈខ្ពស់ដោយគ្រួសារដទៃទៀត គ្រួសារយើងនៅសល់តែឯងម្នាក់ទៀតទេប្រយ័ត្នដោះអត់ចាញ់ឯងជាប់នៅភពនេះហើយណា សួស្តីបងខ្ញុំមកដោះប្រាថ្នាដើម្បីឡើងឋានៈ ដោះប្រាថ្នាឡើងឋានៈបដូរភពមានរយៈពេល1ថ្ងៃប្រស្នាខ្ញុំគ្មានរូបរាងទេហើយខ្ញុំរស់នៅកន្លែងងងឹតលាក់ខ្លួនមិនដែលចិត្តទៅណាមកណាក៏គេស្គាល់ដែរតើខ្ញុំជាអ្វីថ្ងៃស្អែកឯងអាចមកទីតាំងនេះដើម្បីប្រាប់ចម្លើយបាន ខ្ញុំគិតអើយគិតគិតរាល់នាទីដេកដើរអង្គុយលាបក្លៀកគិតនោះគិតគិតមិនចេញប៉ែគួកូនមកឲ្យក៏ stress ម៉ែប៉ុន្តែអាខ្លងពណ៌ស្វាយហ្នឹងឃើញកាន់ជាប់ដៃរហូតអីគេហ្នឹង អូអានេះគឺជាលេក្លៀកស្វាយ ODR ម៉ាក់ អូយលេក្លៀកហ្នឹងម៉ាក់ឃើញកំពុងតែផ្ទុះណាគេប្រើច្រើនណាស់ណា អូយម៉ាក់ឯងតាមតន trend ម្លេះដឹងថាលេក្លៀកមិនមិនទៀត អីម៉ាក់ដឹងណាដឹងថាលេហ្នឹងជាប្រភេទលេសុតគ្មានជាតិស្តេរ៉យអ្នកមានបញ្ហាដុំពកក្លៀកក្លិនក្លៀកឆាប់បាច់ញើសអីហ្នឹងម៉ាក់ឃើញគេប្រើត្រូវហ្មង អូយម៉ែខ្ញុំដឹងគ្រប់សពហ្មងនេះមានដឹងអត់ថាឥឡូវនេះគេមាន promotion ទិញមួយថែមមួយ លោយ៉ាងហ្នឹងព្រោះតែលាបថែរក្សាក្លៀកហ្នឹងកុំភ្លេចទៅដោះប្រាថ្នាណាស្អែកដល់ថ្ងៃហី ចម្លើយនោះគឺ បើឯងឆ្លើយចេញអាចនឹងបដូរភពខ្លាចជាមនុស្សបានតែបើឆ្លើយអត់ចេញឯងនឹងខ្លាចជាផ្កាវ៉ផោមនៅក្នុងភពនេះ ជួយឆ្លើយតិចមកអ្នកមើលវីដេអូនេះចង់ឲ្យខ្ញុំខ្លាចជាផ្កាវផោមមែន អូប៉ាអំហងអូប៉ាអូប៉ាអូមកដល់ផ្ទះវិញហើយណា អូភ្លេចថាខ្លួនឯងនៅផ្ទះតែឯងសោះណាស្មានតែខ្លួនឯងជាតួឯកស្រីក្នុងកូរ៉េអីចឹង អូយឃ្លានអត់មានអូប៉ាដូចគេអត់មានមកហូបហើយដាច់លុយទៀតណាតោះតែសប្តាហ៍ក្រោយមកដល់ថ្ងៃបើកលុយទៀតអូយអូមើលក្នុងទូទឹកកកសិនមើល អឺស្អាតចេះមានបន្លែតិចហ្នឹងសាមីកូរីណូ Super Spicy Hot Pot មកកញ្ចប់ឲ្យគួតរស់ឡើងវិញហីដាក់ទឹក450មីលីលីត្រដាក់ដើមឲ្យពុះសិនចាំដាក់មីកូរីណូចូលរៀបចំបន្លែសាច់ប្រហិតដែលយើងចង់ញ៉ាំតាមចំណង់ចំណូលចិត្តហើយដាក់ម្សៅគ្រឿងទេសហើយនិងបន្លែក្រៀមចូលរួចគ្របទុកចោល4នាទីតាមមួយផ្លែតទេបានញ៉ាំហ្មងលួនណាស់ណែអូយឈ្ងុយណាស់ចុងក្រោយដាក់ម្សៅម្ទេសនេះចង់ហឹរដល់កម្រិតណាដាក់តាមនឹងទៅ រសជាតិឡើងដូចមីហិរ7កម្រិតក្នុងហាងចឹងណាញ៉ាំមីកូរ៉េមើលរឿងកូរ៉េអីចឹងណាអូយស្រួលធ្វើនៅផ្ទះខ្លាំងមែនតើហើយសំចៃទៀតតែសៃមីតុនស្វិតអញ្ចឹងខ្ញុំចូលចិត្តញ៉ាំណាស់